ចេញពីព័ត៌មាននេះយើងចូលទៅដល់ព័ត៌មានមួយទៀតនៅក្នុងខេត្តត្បូងឃ្មុំគឺថាអភិបាលខេត្តត្បូងឃ្មុំបានអំពាវនាវឲ្យគ្រប់មជ្ឈដ្ឋានទាំងអស់បាទទៅរួមគ្នាទប់ស្កាត់អំពើហិង្សានិងអំពើផ្សេងផ្សេងទៅលើកុមារព្រោះថាកុមារគឺជាទំពាំងស្នងឫស្សីឯកឧត្តមប្រច័ន្ទអភិបាលខេត្តត្បូងឃ្មុំបានធ្វើការអំពាវនាវដល់មេដាបៃតាអាណាព្យាបាលក៏ដូចជាគ្រប់មជ្ឈដ្ឋានទាំងអស់ត្រូវនាំគ្នារួមគ្នាទប់ស្កាត់អំពើទាំងឡាយចំពោះការរំលោភបំពានហិង្សាការប្រើប្រាស់និងការជួញដូរលើកុមារតាមគ្រប់រូបភាពពីព្រោះថាកុមារគឺជាទំពាំងស្នងឫស្សីគឺជាសសរទ្រូងនៃប្រទេសជាតិគឺមិនអាចខ្វះបានទេដែលយើងទាំងអស់គ្នាត្រូវតែថែរក្សានិងគាំពារឯយុដមបានថ្លែងបែបនេះទៅកាន់លោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សចំនួន 1,250 នាក់នៅក្នុងឱកាសដែលឯយុដមបានអញ្ជើញជាតបដិភិបនៅក្នុងពិធីអបអរសាទរខួបលើកទី68ទិវាកុមារអន្តរជាតិ1មិថុនាខួបលើកទី16ទិវាពិភពលោកប្រឆាំងពលកម្មកុមារ12មិថុនានិងទិវាកុមារកម្ពុជាឆ្នាំ2017នៅវិទ្យាល័យសម្ដេចម៉ែនៅក្នុងឃុំជប់ស្រុកត្បូងឃ្មុំនៅព្រឹកថ្ងៃទី31ខែឧសភាឆ្នាំ2017នេះលោកអិនពៅសម្បត្តិប្រធានមន្ទីរអប់រំយុវជននិងកីឡានិងបាទខេត្តត្បូងឃ្មុំបានដឹងថាទិវានៅថ្ងៃនេះមានគោលបំណងដើម្បីឧទ្ទិសចំពោះកុមារដែលទទួលរងទរណកម្មដ៏សាហាវយងក្នុងនារយៈពេលកន្លងមកដោយពួកហ្វាស៊ីសចំពោះប្រជាពលរដ្ឋនិងបងប្អូនកម្ពុជានិងនៅក្នុងឃុំលីដេសែរបស់ប្រទេសឆេកូស្លូវ៉ាគីនិងនៅអ៊ូរ៉ាឌូប្រទេសបារាំងបានធ្វើឲ្យមនុស្សទាំងអស់នឹកឃើញនឹងចងចាំជានិច្ចមិនអាចបំភ្លេចបានឡើយនៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិក៏ដូចជាពួកកម្ពុជាប្រជាធិបតេយ្យនៅក្នុងគោលបំណងប្រឆាំងនឹងការជួញដូរកម្លាំងពលកម្មលើកុមារលើកស្ទួយកុមារឲ្យពួកគេបានចូលរៀនឲ្យបានគ្រប់គ្រប់គ្នាឲ្យកុមារមានសិទ្ធិចូលរួមបញ្ចេញមតិយោបល់ឲ្យកុមារទាំងអស់មានសិទ្ធិស្មើគ្នាឯកឧត្តមប្រជាជនអភិបាលខេត្តត្បូងឃ្មុំបានលើកឡើងថាការរួមគ្នាទប់ស្កាត់និងអំពើហិង្សានិងការកេងប្រវ័ញ្ចកម្លាំងពលកម្មកុមារវាគឺជាការងារយើងទាំងអស់គ្នាដែលត្រូវធ្វើនិងរួមគ្នាលុបបំបាត់ឲ្យបាននៅគ្រប់រូបភាពណាដែលប៉ះពាល់ទៅដល់ការរំលោភបំពានលើកុមារហើយតាមរយៈនេះកុមារនឹងទទួលបាននូវការការពារនិងថែរក្សាបានល្អត្រឹមត្រូវជាមួយគ្នានោះការថែទាំនិងការការពារកុមារបានល្អនោះអនាគតរបស់ពួកគេនឹងកាន់តែប្រសើរជាមួយនឹងការខិតខំប្រឹងប្រែងរៀនសូត្រដែលអាចណែនាំអំពីសំណាក់លោកគ្រូអ្នកគ្រូនិងឪពុកម្ដាយឯកឧត្តមប្រច័ន្ទបានថ្លែងថាអនាគតប្រទេសជាតិនឹងសង្ឃឹមទៅលើក្មួយៗទាំងនេះហើយដូច្នេះសូមក្មួយៗសាងខ្លួនឲ្យបានល្អនិងត្រូវខិតខំប្រឹងប្រែងរៀនសូត្រឲ្យក្លាយទៅជាសិស្សពូកែដើម្បីកសាងនិងអភិវឌ្ឍសង្គមជាតិឲ្យកាន់តែរីកចម្រើនបន្តទៀតនៅក្នុងនោះក្មួយៗត្រូវតែជៀសឲ្យឆ្ងាយអំពីគ្រឿងញៀននិងអំពើអបាយមុខផ្សេងៗដែលវាធ្វើឲ្យប៉ះពាល់ដល់ខ្លួនតល់គ្រួសារនិងសង្គមជាតិទាំងមូលនៅក្នុងឱកាសនោះគណៈអធិបតីបានធ្វើការប្រគល់នូវបានសរសើរដល់សិស្សពូកែនិងចែកជូនសម្ភារៈដល់សិស្សានុសិស្សមួយចំនួនផងដែរបាទ